ដល់រដូវផ្ការស្ដៅរីចស្គូស្គីពេញវាលស្រែទៀតហើយពេលឃើញអញ្ចឹងបើយើងអត់យកការស្ដៅទៅធ្វើអីហូបប៉ិទ្ធជីគូឲ្យស្ដាយណាស់មែនអត់អញ្ចឹងហើយកុំបងអង្គឡើយសម្ដៅមកវាលស្រែឲ្យតាន់ខែរដូវផ្ការស្ដៅចេញផ្ការប្រងព្រាតពេញវាលស្រែក៏អូបប្រហើរឆ្ងុយឆ្ងប់បងប្អូនថ្ងៃថ្ងៃនេះផងដែរគឺសម្ដៅមកស្រែដើម្បីបេះផ្ការស្ដៅយកទៅធ្វើអីហូបហើយបងប្អូនចង់ដឹងអត់ថាថ្ងៃណាពូរ៉ាយកផ្ការស្ដៅទៅធ្វើអីហូបក្រានតែមើ តែយ៉ៃមានអត់ហ្នឹងហើយអញ្ចឹងតោះតើមើលទាំងអស់គ្នាជាដុំងផងដែរព្រាមរបស់ផ្កាស្ដៅជាមុនសិននៅតាមវាលស្រែខែហ្នឹងផ្កាស្ដៅប្រងព្រៀតតែម្ដងអ្ហបងប្អូនអើយគឺល្អល្អខ្លាំងមែនទៀនអញ្ចឹងហើយក៏របស់យកបេះយកនៅតាមដុំដុំតាមវាលស្រែបងប្អូនគឺផ្កាល្អល្អមានតាំងពីចាយតាំងពីចោបអីហ្នឹងនិយាយពីករអូបប្រហារពេញវាលស្រែតែម្ដងបងប្អូនយើងដឹងហើយពីអត្ថប្រយោជន៍របស់ផ្កាស្ដៅពេលយើងហូបតើមានតែធ្វើឲ្យយើងមានសុខភាព អត់ដេសាតែដើមស្ដៅការស្ដៅស្លឹកស្ដៅនេះគឺវាមានជាតិត្រជាក់ពេលដែលយើងហូបទៅវាត្រជាក់ក្នុងខ្លួនចឹងណាណាបងប្អូនណងឯងហើយសម្រាប់ការស្ដៅនេះផងដែរយើងអាចយកទៅធ្វើអីហូបបានច្រើនមុខបងប្អូនមិនថាយកទៅធ្វើជាអន្លក់ទឹកគ្រឿងជ្រលក់ប្រហុកញ៉ាំឬមួយក៏យកទៅជ្រក់ក៏បានដែរប៉ុន្តែមានមួយទៀតដែលបងប្អូនយើងភ័យច្រានគាត់អាចដឹងគឺយកទៅបុកបងប្អូនយកទៅបុកជាមួយនឹងសាច់កកក៏ឆ្ងាញ់ដែរហើយថ្ងៃនេះខ្ញុំមកបេះការស្ដៅហ្នឹងគឺយក បុកជាមួយនឹងសាច់គោនឹងឯងហើយបងប្អូនចង់ដឹងថាបុកផ្កាស្ដៅជាមួយនឹងសាច់គោនឹងគឺខ្ញុំធ្វើយ៉ាងម៉េចខ្លះអញ្ចឹង complect ទៅទស្សនាទាំងអនេធានថាពេលល្មើហើយនឹងស្រក់ទឹកមាត់តាមបុរាដោយសារតែរសជាតិវាឆ្ងាញ់ណាស់បងប្អូនអើយហើយថ្ងៃនេះបេះផ្កាស្ដៅនឹងមិនមែនបេះនៅម្ផ្ទះបុរាទេណាគឺនៅឆ្ងាយពីផ្ទះបុរានៅតាមវាលស្រែដោយសារតែស្រែគេเติបតែជ្រូតស្រូវថ្មីៗមានក្ដៀងថ្មីៗអ៊ីចឹងណាហើយធ្វើដំណើរជិះកង់ជិះម៉ូតូមកដើម្បីមក បានអញ្ចឹងណាបងប្អូនអើយមិនណែផ្កាវាល្អល្អណាស់បើអាផ្កាចាយចាយនឹងក៏អូបឡើងឈ្ងុយតែម្ដងឥឡូវហ្នឹងបេះបានមកគួសសំដែរហើយតាមពិតទៅផ្កានៅឡើងពេញដើមប៉ុន្តែខ្ញុំបេះអត់ច្រើនទេដោយសារតែបេះត្រឹមតាមមហូបបានហើយកុំបេះទៅច្រើនពេកនាំយកទៅចោលស្ដាយអីចឹងណាបងប្អូនអញ្ចឹងហើយបេះត្រឹមតែមហូបមហូបអញ្ចឹងទៅថ្ងៃក្រោយយើងចង់ហូបទៀតយើងមកបេះបានទៀតព្រោះថាវាអត់ប្រប៉ាក់ទេនៅជាតិជាតិធះដែរវាមិនឆ្ងាយណាស់ណាតាមពិតទៅមិន ឬមួយក៏ជិះម៉ូតូអីតាមមកផ្លែតហ្នឹងក៏បានមកដល់ហើយហ្នឹងហើយឥឡូវមកមើលគ្រឿងផ្សំរបស់យើងមានសាច់កោដំសໍមកទេស្កស្កបិជែងផ្កាស្ដៅ សណ្តែកគូមើមការ៉ុតទឹកត្រីទឹកប្រហុកហើយអាចបន្ថែមម្លាយអីផ្សេងទៀតក៏បានហើយជាដងងបំផុតគឺខ្ញុំចាប់ផ្ដើមមកប្រឡាក់សាច់គោជាមុនសិនដាក់ទឹកត្រីទឹកប្រេងខ្យងតែត្រូវជាសាច់គោយើងជាបន្ទះស្ដាំងស្ដាំងតូចល្មមហើយដាក់បិចេញបន្ទាប់មកចាប់ដាក់វាឲ្យចូលគ្រឿងទាំងអស់នឹងសពទៅហើយយើងដាក់ត្រាំជាមួយនឹងទឹកត្រីមួយសន្ទុះប្រហែលជា15ទៅ20នាទីទៅបន្ទាប់មកខ្ញុំយកមកដាក់ជាលើខ្ទះប៉ុន្តែខ្ញុំដាក់ខ្លាញ់ណាបងប្អូនដាក់ជាហ្នឹងដាក់តែខ្ទះយើង ឲ្យកដៅហើយយើងយកសាច់កោយើងយកទៅដាក់តែម្ដងតាមពិតទៅខ្ញុំអាំងនៅជីទេះក៏បានដែរប៉ុន្តែដោយសារតែអាំងនៅជីទេះវាស្រក់ខ្លាញ់ស្រក់អីអញ្ចឹងទៅវាអស់ជាតិអញ្ចឹងណាអញ្ចឹងហើយខ្ញុំយកដាក់លើផ្ទះអញ្ចឹងទៅដើម្បីកុំឲ្យជាតិវានឹងស្រក់ទៅណាបងប្អូនប្រែវាត្រឡប់ឡើងត្រឡប់ចាស់បែបហ្នឹងមកកុំឲ្យវាឈិ່ນពេកមកល្មមបានហើយឲ្យជាសាច់កោយើងជារៀងក្រាស់ក្រាស់មកល្មមកុំឲ្យស្ដាងពេកណាបងប្អូនបើវាស្ដាងពេកវាអាចនឹងឈិ່ນជ្រុលប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអត់សូវជួយ ខ្ញុំអាំងវាឲ្យរៀងឆ្អិនបន្តិចអញ្ចឹងណាតែសម្រាប់បងប្អូនដែលជួយចិត្តហូបសិចកោស្រស់ស្រស់ហ្នឹងគឺមិនបាច់អាំងយូរដូចខ្ញុំចឹងទេដាក់តាមមួយភ្លែតហើយស្រាំងមកបន្តមកខ្ញុំមកលាងកាសស្ដៅលាងកាសស្ដៅវាឲ្យស្អាតចឹងទៅបន្តពីលាងកាសស្ដៅហើយទឹកយើងក៏បានក Đ ៅហើយដែរអញ្ចឹងយើងចាប់ដាំស្រស់ផ្កាស្ដៅយើងជាមុនសិនណាបងប្អូនស្រស់ដើម្បីឲ្យវារៀងត្នបន្តិចអញ្ចឹងណាមិនបាច់ស្រស់វាយូរទេគ្រាន់តែឲ្យវារៀងស្រពោនសពោនរៀងត្នបន្តិចយើងស្រាំងវាចេញ យកវាតលៀងជាមួយនឹងទឹកត្រជាតើដើម្បីឲ្យវាកាត់បន្ថយជាតិលវិញបានតិចតួចអញ្ចឹងណាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំចូលចិត្តលវិញអញ្ចឹងទោះអត់លៀងក៏ខ្ញុំហូបបានដែរខ្ញុំចូលចិត្តអញ្ចឹងណាតែសម្រាប់បងប្អូនយើងគាត់អត់សូវចូលចិត្តជាតិលវិញយើងអាចយកតលៀងទឹកលៀងអីវាថែមអញ្ចឹងណាបន្ទាប់មកខ្ញុំមកបោតយកតែផ្កាផ្កាវាអញ្ចឹងមកព្រោះថាអាស្ម៉ែងដើមវានឹងគឺវារឹងរឹងណាបងប្អូនបោតរួចហើយຕົកទៅមួយឡាយបន្ទាប់មកនឹងមហាន់សាច់កោហាន់ជាចំណិតចំណិតតូចតូចល្មមអញ្ចឹងមកដើម្បីឲ ពេលយើងបុកទៅវាងាយស្រួលក្នុងការហូបអញ្ចឹងណាបងប្អូនហើយសាច់គោខ្ញុំវិញហ្នឹងវារៀបជាអិនបន្តិចហើយបន្តមកយើងចាប់ផ្ដើមបុកតែម្ដងដាក់ផ្ទឹមសอចូលបុកឲ្យម៉ាត់ហើយដាក់ម្ទេសចូលម្ទេសនេះតាមចំណុចចិត្តបងប្អូនតាមពិតទៅបុកតតែដាក់ម្ទេសច្រើនតើបឆ្ងាញ់ប៉ុន្តែអ្នកផ្ទះខ្ញុំគាត់ចូលចិត្តម្ទេសម្ទេសអញ្ចឹងខ្ញុំដាក់ល្មមល្មមទៅហើយបន្តមកដាក់សណ្តែកដីបុកចូលគ្នាឲ្យម៉ាត់អញ្ចឹងមកបងប្អូនបន្តពីយើងបុកម៉ាត់ទាំងអស់ហ្នឹងហើយក៏យើងចាប់ផ្ដើមដាក់ជាមួយនឹងទឹកត្រីទឹកប្រ គឺខ្ញុំដាក់ទឹកប្រហុកចំនួន2វេចនេះមកតាមពិតទៅពេលដែលធ្វើម្ហូបម្ដងម្ដងខ្ញុំតែងតែអត់សូវកំណត់គ្រឿងឲ្យបងប្អូនទេដោយសារតែចំនួនចិត្តខុសគ្នាអញ្ចឹងណាអញ្ចឹងហើយយើងដាក់តាមការជាក់ស្ដែងហើយនឹងចំនួនចិត្តរៀងៗខ្លួនទៅបីជាខ្ញុំកំណត់ក៏ខ្ញុំកំណត់មាត់ខ្លួនឯងអញ្ចឹងណាបងប្អូនហ្នឹងហើយបន្ទាប់មកនឹងដាក់ទឹកត្រីបិញ្ចេងស្ករអីចូលមកហើយយើងបុកចូលគ្នាឲ្យវារលាយចូលគ្នាបែបហ្នឹងមកបន្ទាប់មកខ្ញុំដាក់សាច់គោចូលដោយសារតែសាច់គោយើងដាក់មុនអញ្ចឹងទៅដើម្បីឲ្យពេល យើងបុកចម្បល់ទៅគឺវាចូលជាមួយនឹងគ្រឿងទាំងអស់ហ្នឹងហើយវាចូលជាតិគ្នាប្រៃផ្អែមអីឆ្ងាញ់អ៊ីចឹងណាបងប្អូនបន្ទាប់ពីយើងធ្វើបុកវៀរលំសាប់អ៊ីចឹងហើយដាក់ចដែកគួរចូលតែម្ដងហើយដាក់មើមការ៉ុតគឺញុំឈូសបែបហ្នឹងមកបងប្អូនចង់ដាក់ពេញបោះអាចដាក់បានតែញុំអត់ដាក់ឯដោយសារតែចង់ហូបម្លាយស្ដៅច្រានជាងអ៊ីចឹងណាអ៊ីចឹងហើយដាក់ម្លាយតន្តិចទេដាក់ស្ដៅឲ្យច្រានតែម្ដងបងប្អូនដាក់ស្ដៅចូលមកហើយបន្ទាប់មកហ្នឹងក៏យើងបុកកឡុកចូលគ្នាឲ្យវាសាប់អ៊ីចឹងណាម្បាច់បុកវៀរខ្លាំងទេគឺគ្រាន់តែចម្បល់ ចម្លើយវាឲ្យសັບចូលជាតិគ្នាទៅគឺរួចរាល់ហើយបងប្អូនហ្នឹងហើយកំភ្លេចច្បាច់ក្រូចឆ្មាដាក់ផងពោលថាបកតាល់តែមានមជូរក្រូចឆ្មាទៅវិឆ្ងាញ់អញ្ចឹងណាហ្នឹងហើយច្បាច់ដាក់តាមចំណោចចិត្តបងប្អូនទៅភ្លក់មើលផងថាវិជូរប្រៃហិលល្មមហើយឬនៅអញ្ចឹងណាបើអត់តាន់ល្មមអាចថែមបានប៉ុន្តែបើល្មមហើយមិនបាច់ថែមទេអញ្ចឹងល្មមហើយញុំចាក់ចេញមកបងប្អូនអើយក្រាន់តែចាក់មកអូយមើលទៅទំនងខ្លាំងមែនទេបើចង់ដឹងថារស់ជាតិឆ្ងាញ់ប៉ុណ្ណាកំភ្លេចម ហើយនៅតាម ਮੰ ដងរសជាតិទីនេះកំភ lecht ធ្វើហូបទាំងអស់គ្នានឹងដឹងហើយថារសជាតិវាឆ្ងាញ់ប្រពន្ធណាហើយបើអត់មានការស្ដៅមករកតែបរាអត់ខ្វះទេណាបងប្អូន